អានេះតូបមើលអត់ឃើញទេដោយសារយើងធ្វើរៀងខាងក្នុងប៉ុន្តែអឺយើងលក់ភាគច្រើនលក់តាមណែយើងថតអឺតាម Facebook តាមអីចឹងណាហើយអឺ Facebook មានអ្នកភូមិនៅនឹងដែរចឹងយើងលក់អីក៏គេឃើញដែរប៉ុន្តែតូបជាក់ស្ដែងវានៅខាងក្នុងអញ្ចឹងណាវាមើលទៅខាងក្រៅចឹងមើលទៅខាងក្រៅមើលអត់ដឹងទេអឺបើមិនមែនអ្នកភូមិហើយគាត់មិនដឹងថាលក់ទេផ្ទះយើងប៉ុន្តែជាក់ស្ដែងលក់ដាច់រាល់ថ្ងៃបងប្អូន ព្រោះអីអឺរាល់ថ្ងៃខ្ញុំអត់ដែលភ្លេចផុសទេក្នុងបណ្ដាញសង្គមគឺយើងផុសផុសលក់ធម្មតាអញ្ចឹងណាមានអីក៏ថតផុសវីដេអូ reel ខ្លះអីខ្លះអញ្ចឹងទៅថតផុសដោយសារតែតូបយើងនៅខាងក្នុងអញ្ចឹងណាហើយដល់ពេលអញ្ចឹងមើលអត់ដឹងថាអឺមានតូបលក់ទេបងប្អូនមើលជាក់ស្ដែងចាតូបនៅខាងក្នុងអីវ៉ាន់នៅខាងក្នុងទាំងអស់ប៉ុន្តែលក់ដាច់រាល់ថ្ងៃបងប្អូនចានៅផ្ទះមើលកូនលក់អីវ៉ាន់តិចតួចឥឡូវក៏មានលក់ សាប៊ូលក់គ្រឿងក្រអូបដែរបងប្អូនចាអីវ៉ាន់ខ្មែរយើងលក់ដាច់រឿយៗបងប្អូនមីជាតិថតវីដេអូមុនពេញឥឡូវអស់ហើយនៅនៅប្រហែលកន្លះកេះហ្នឹងនៅផ្ទះបានមើលកូនមើលអីចឹងទៅហើយយើងលក់ខ្លះចឹងទៅ